ចាសជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនេះគឺជាមេរៀនទី2ដែលខ្ញុំចេញមកចែករំលែកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលមេរៀនទី1នៅក្នុងឆ្នាំ2023អាចបាននិយាយទេនៅក្នុង2024នេះបាននិយាយចឹងណាគឺការជាប់ DE នៅក្នុងទូថ្ងៃខែមោឬក៏ឆ្នាំចាសវិលលោកពុកម៉ែបងប្អូនបានតែងតួចឹងទៅចាសហ្នឹងគឺមេរៀននៃថ្មីស្លាងហើយនេះក៏ជាមេរៀននៃថ្មីស្លាងដែរដែលខ្ញុំបានសន្យាជាមួយពុកម៉ែបងប្អូនទាំងអស់គ្នាថានឹងតបស្នងស គុនតដល់ទៅចិត្តពុកម៉ែបងប្អូនគ្នាដែលតាម follow តាម like តាម comment វាល្អល្អចំពោះខ្ញុំអ៊ីចឹងណាចាគឺចែករំដេចទៅពុកម៉ែបងប្អូនទាំងអស់គ្នាអត់មានដាក់ໜ້ອຍដាក់សន្ទូចអីទេចាពុកម៉ែបងប្អូន ច័ន្ទច័ងសប្តាហ៍ទី2នឹងគឺចាយចេញជា24ម៉ោងអញ្ចឹងបងប្អូននឹងឃើញថាជូតនេះគឺខ្ញុំទៅសេះលេខ23ចាលេខ23នឹងគឺតំណាងឲ្យម៉ោង11ជប់ណាអញ្ចឹងម៉ោង11ជប់រហូតដល់ម៉ោង1ជប់នឹងគឺនៅតែម៉ោងជូតចាពេលម៉ោង1ជប់រហូតដល់ម៉ោង3គេហៅថាម៉ោងឆ្លៅពីម៉ោង3រហូតដល់ម៉ោង5ព្រឹកគេហៅថាម៉ោងខាម៉ោង5ព្រឹករហូតដល់ម៉ោង7គេហៅថាម៉ោងថោះពីម៉ោង7រហូតដល់ម៉ោង9គេហៅថា ថ្ងៃរហូតដល់ថ្ងៃទី13 ថ្ងៃគេហៅថា month មមីពី month 13រហូតដល់ month 15គេហៅថា month មមែពី month 15រហូតដល់ month 17គេហៅថា month វកពី month 17រហូតដល់ month 19គេហៅថា month រកាពី month 19រហូតដល់ month 21គេហៅថា month ចពី month 21រហូតដល់ month 23គេហៅថា month កុលចាគឺ month 24 month ក្នុងរយៈពេលមួយថ្ងៃអញ្ចឹងណាហើយខ្ញុំដាក់តម្រិចវេលាហ្នឹងអញ្ចឹងបងប្អូនអាចខលទៅកレိတ်មើលទៅគឺដឹងហើយថាខ្ញុំចង់និយាយពីអីអញ្ចឹងណាចាអញ្ចឹងចម្ពោះសប្តាហ៍12នេះ ផងដែរវាគេយើងរៀនប៉ានជឺហុងសុយនឹងគឺយើងសំខាន់នៅលើស័ព្ទទាំង12នឹងយើងស្គាល់ស័ព្ទទាំង12យើងស្គាល់ធាតុនៅក្នុងស័ព្ទទាំង12ស្គាល់វាឆុងគ្នារបៀបម៉េចវាផ្សំផ្គុំគ្នារបៀបម៉េចវានិយាយរួមទៅយោពីស័ព្ទទាំង12នឹងមកប្របាយទាំងអស់អញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាចាអញ្ចឹងស័ព្ទទាំង12នេះផងដែរដូចដូចថាឥឡូវបងប្អូនមើលមើលមុខវាបាយចំគ្នាអញ្ចឹងណាដូចម៉ាមីអញ្ចឹងវាបាយចំជូតអញ្ចឹងទៅអញ្ចឹងពីស័ ហើយដោយថាអឺរោងអញ្ចឹងវាបាញ់មកវាមុខវាបាញ់មកចំចរអញ្ចឹងទៅគឺវាឆងគ្នាដូចក្នុងឆ្នាំកហើយនេះគឺឆ្នាំរោងហើយឆងមកចរអញ្ចឹងហ្នឹងចាអញ្ចឹងគឺគុណភាពបងប្អូនឲ្យស្គាល់មកប៉ុណ្ណឹងទេហើយយើងនៅទៅមើលបន្តទៀតក្នុងភាពជាម៉ូដែលល្អគឺខ្ញុំដាក់នៅកາງមកចានេះគឺតារាងម៉ាត់ល្អអញ្ចឹងបងប្អូនមើលមើលម៉មីម៉ែ ចាគឺជាមតល្អនឹងគ្នាចាមកសាញ់នឹងវ ُو គឺជាមតល្អនឹងគ្នាហើយរងឯនឹងម៉ົວនឹងគឺជាមតល្អនឹងគ្នាតនសាយនឹងខោះគឺជាមតល្អនឹងគ្នាខានឹងជ្រូកគឺជាមតល្អនឹងគ្នាកលសំទោ ជូតហើយនឹងឆ្លៅគឺជាមុតល្អនឹងគ្នាហើយស័ព្ទទាំងអស់គ្នានឹងគឺយើងអាចទៅថាបើសិនជាបងប្អូនមានសັດមួយណានៅក្នុងតារាងរបស់បងប្អូនជាឧទាហរណ៍ថាឥឡូវមុតភ័ក្របងប្អូនម្នាក់ដែរឆ្លាញ់គ្នាដែរឆ្លូគ្នាអីសោះអញ្ចឹងណាគឺអាចតែមានសັດយើងនៅក្នុងតារាងរបស់គាត់ហើយយើងជាមុតរបស់គាត់អញ្ចឹងណាមុតឆ្លាប់រស់ជាមួយគ្នាអាចថាមានអីអាចជួយគ្នាបានដោយមុតភ័ក្រខ្ញុំគាត់តែជួយខ្ញុំរហូតឡើងខ្ញុំល្អនេះចិត្តមានរឿងអីក៏ឡែងប្រាប់ដែរឥឡូវចាអញ្ចឹងគឺដោយថា អឺជាមាត់ល្អនឹងគ្នាគឺបែបនេះឯងហើយមួយទៀតយើងក៏អាចយកគ្នាជាប្តីប្រពន្ធបានដែរឧទាហរណ៍ថាឥឡូវខ្ញុំកើតថ្ងៃមមីអញ្ចឹងខ្ញុំយកប្តីដែលកើតថ្ងៃមែមកក៏ខ្ញុំរួមនៅមួយគ្នាបានហើយបើសិនជាខ្ញុំកើតថ្ងៃរកាអញ្ចឹងខ្ញុំយកប្តីកើតថ្ងៃរោងទៅគឺល្អហើយអញ្ចឹងណាហើយមួយទៀតកាលណាអឺ អឺបងប្អូនដែរយើងយកគ្នាអញ្ចឹងវាអាចប្រែព្រួយធៀបផងដែរអ្នកខ្លះក៏ប្រែព្រួយទៅជាមនុស្សផ្សេងពីគ្នាអ្នកខ្លះក៏ខ្លាចចាត់ទាញុចំពោះពូម្ដាយអ្នកខ្លះក៏ការហើយអត់កាត់ពីពូម្ដាយកាត់តាប្តីប្រពន្ធខ្លួនឯងអញ្ចឹងគឺមើលនៅលើស័ព្ទទាំងអស់គ្នាដែរវាផ្សំផ្គុំគ្នាឧទាហរណ៍ថាដោយមាមី ម៉ាមីសัตว์ភ្លើងអញ្ចឹងណាម៉ាមីដែរគេហៅថាសัตว์ដែលមានធៀបភ្លើងម៉ាម៉ែគឺធៀបដីអញ្ចឹងដល់ពេលម៉ាម៉ែនឹងជួបម៉ាមីនឹងមានន័យថាឧទាហរណ៍ថាញោមនឹងកាត់ថ្ងៃម៉ាមីហើយប្តីញោមកាត់ថ្ងៃម៉ាម៉ែអញ្ចឹងកាលណាញោមຮູ້នឹងមួយគ្នាគាត់ដែរជាម៉ាម៉ែនឹងគាត់ប្រែព្រោះអតចរឹកមកតាមខ្ញុំដែលជាម៉ាមីនេះទាំងអស់អញ្ចឹងពីមុនគាត់ធ្លាប់ដែរដោយថាធៀបដី ដោយសារឪពុកម្ដាយគាត់បានកូនធៀបដីនឹងគឺជាអ្នកចង់ផ្ដាមគាត់អញ្ចឹងណាបាទពេលគាត់នៅជាមួយខ្ញុំគាត់ប្រើព្រួធៀបបាត់ឯនឹងគាត់ប្រើព្រួទៅជាធៀបភ្លើងហ្នឹងអញ្ចឹងគាត់អាចជាកូនដែលមិនកាត់ទាញទេដូចស្អាម៉ែឲ្យគាត់ឆុងជាមួយភ្លើងដូចស្អាអឺ ភ្លើងມັນជួយគាត់នឹងហើយអញ្ចឹងកូននឹងបែរជាអត់គិតមិនដែរចាំមកគិតតែខាងប្រពន្ធស្លាញ់ប្រពន្ធស្លាប់រស់អញ្ចឹងទៅហើយឧទាហរណ៍ថាផ្សាញ់វិញនឹងវកអញ្ចឹងផ្សាញ់គឺធៀបភ្លើងហើយវកគឺធៀបដីកាលណាឧទាហរណ៍ថាប្តីផ្សាញ់ឬមួយក៏ប្រពន្ធវកអញ្ចឹងប្រពន្ធវកនិងប្តីផ្សាញ់នឹងគឺផ្លាស់ប្ដូរចរិតទាំងពីរឥឡូវឧទាហរណ៍ថាពួកគាត់ធ្លាប់ត្អូញគាត់ពួកម្ដាយឯងហើយពួកម្ដាយគាត់ត្រូវការធៀបទឹកណាដល់តែពេលគាត់ខ្លួននៅមួយគ្នាគាត់បែរជាទៅកាត់ទញុច វាប្រែទៅជាអញ្ចឹងណាអាហ្នឹងគឺធៀបទៅថាផ្សំផ្គុំគ្នាប្រែប្រយោជន៍ធៀបដូចរោងហើយនិងរកាគឺផ្សំផ្គុំគ្នាបង្កើតបានទៅជាធៀបអីធៀបដែរចាអញ្ចឹងពីមុនឧទាហរណ៍ថាឥឡូវម្នាក់ហ្នឹងម្នាក់ហ្នឹងគឺជាមនុស្សដែរអត់បានការទេគាត់រោងរោងធៀបដែរគឺមនុស្សអត់បានការទេគឺមនុស្សដែរឧទាហរណ៍គេថាជាប់ស្នាញ់មេឃដៃអីគេហ្នឹងណាចា ហើយដល់ពេលហើយទៅគាត់បានកាហើយនៅជាមួយអ្នកដែលកើតឆ្នាំរកាសំដោះដែលកើតថ្ងៃរកាណាអញ្ចឹងគាត់ប្រើប្រួរខ្លួនគាត់ដាក់មកធាតុដែកហើយដល់ពេលធាតុដែកហ្នឹងគឺយោធាតុមួយដែរល្អភាសាសម្រាប់គាត់ណាអញ្ចឹងមានន័យថាគាត់ហ្នឹងគឺផ្លាស់ប្ដូរមកជាមនុស្សល្អវិញចាបើសិនជាដែកហ្នឹងມັນត្រង់ត្រងគាត់ទេគាត់ខ្ល้ายជាមនុស្សអត់ អត់បានការចោលមិនសៀតវិញក្រោយពេលដែលរៀបការហើយចាឧទាហរណ៍ថាឥឡូវតនសាយគឺធៀបឈើ hype ចោគឺធៀបដីដល់ពេលពីរអ្នកនឹងជួបគ្នាមកកើតជាជាធៀបភ្លើងតាភ្លើងនឹងល្អ support អ្នកណាឧទាហរណ៍ថាតនសាយនឹងត្រូវការភ្លើងអញ្ចឹងចោនឹងកែប្រែខ្លួនឯងដើម្បីតនសាយហើយបើសិនជាតនសាយនឹងជាមនុស្សល្អអូខេនៅក្នុងគ្រួសារទាំងមុខគឺល្អសព្វបែបយ៉ាងតែបើតនសាយនឹងអត់ល្អទេអញ្ចឹងគាត់អត់កាត់គ្រួសារទៅគាត់កាត់តខ្លួនឯងហ្នឹងទៅអញ្ចឹងវាមានច្រើនអញ្ចឹងឯណា ចា៎ហើយដូចអឺជូកឃើញនឹងខារអញ្ចឹងខារគឺធៀបឈើហើយអញ្ចឹងជូកនៅជាមួយខារគឺប្រើព្រោះទៅតាមខារទាំងអស់អញ្ចឹងទៅដល់ពេលកល់សំតោអឺអឺជូកឃើញនឹងអឺឆ្លៅចា៎ជូកធៀបតុក ឆ្លៅធៀបដីដល់ពេលជូតនឹងឆ្លៅនឹងជាមួយគ្នាប្រែប្រយោជន៍ធៀបដីចាធៀបដីនឹង support អ្នកណា support ប្រពន្ធឬមួយក៏ support ប្តីបណ្ណាបើកាលណាដីនឹង support ប្រពន្ធអូខេប្រពន្ធនឹងល្អសុបបែបយ៉ាងតែបើដីនឹង support ប្តីប្តីនឹងល្អសុបបែបយ៉ាងប្រពន្ធនឹងបែរជឿអត់ល្អវិញចាហ្នឹងគឺខ្ញុំដាក់ថាមតល្អហើយឲ្យໄວទាំងអស់ហ្នឹងគឺខ្ញុំរៀបរៀងសម្រាប់បងរៀននៅក្នុង2024ណាបងរៀនបាជឿសារថ្មីតាំងពីកខគខងសារថ្មីសអស្អាតសអស្អីសអស្អីសារថ្មីអញ្ នៅក្នុង2024ទូជាកាដូសង្គតពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាម follow page follow youtube របស់ខ្ញុំចាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកនិយាយអំពីឆ្នាំទាំង12ទៀតហើយចាឆ្នាំទាំង12ទៀតហើយហើយយើងមិនគួរកើតកូននៅចុងថ្ងៃណាដើម្បីគមអោយកូននឹងខ្ល้ายទៅជាមនុស្សអីគេចាគមអោយកូននឹងខ្ល้ายទៅជាមនុស្សនៅលីវឬមួយក៏អាចការឬមួយក៏ខ្ល้ายជាខ្មែងកំព្រាចា បងប្អូនស្ដាប់ទៅផ្លែកអីបងប្អូនចាធ្លាប់បងប្អូនដែលតែងតើដោយថាទៅមើលគេផ្សេងផ្សេងហ្នឹងអាចតែបងប្អូនធ្លាប់បានឬគេໃຫយចឹងណាតែខ្ញុំអត់បានបានໃຫយទេចាខ្ញុំអត់បានໃຫយទេអញ្ចឹងបងប្អូនទាំងឆ្នាំទាំង12ហ្នឹងណាចាអញ្ចឹងគឺខ្ញុំ នៅក្នុងសុភៅនឹងគឺគេចែកចែងជា4កឡោនចា៎អញ្ចឹងបងប្អូនត្រង់ត្រាំស្ដាប់ទៅថាថ្ងៃណាហាមរៀបអភិភិយាពីពីខ្ញុំនឹងនិយាយក្រោយតែឆ្នាំណាហាមយកកូនអាហ្នឹងខ្ញុំនិយាយមុនណាឥឡូវខ្ញុំនិយាយឆ្នាំណាដែលហាមយកកូនអានេះមានរៀនពិសេសសម្រាប់ពួកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងពួកម៉ែបងប្អូនដែលមានឆ្នាំខាលថោះក្នុងโรงហាមយកកូនកើតថ្ងៃម្សិញកណាយកកូនកើតថ្ងៃម្សិញវាមានរឿងឲ្យកាត់ឡើងអញ្ចឹងខ្ញុំនឹងនិយាយសរុបតែម្ដងចា៎អញ្ចឹងបងប្អ ខាឆ្នាំថោះឆ្នាំរងហាមយកូនកើតថ្ងៃមិសាញ់បន្ទាប់មកបងប្អូននៃកើតឆ្នាំមិសាញ់ឆ្នាំឆ្លូវឆ្នាំមែហាមយកូននៅកើតថ្ងៃវកចាបងប្អូននៃកើតឆ្នាំវកឆ្នាំរកាឆ្នាំចរហាមយកូននៅកើតថ្ងៃកុលចាបន្ទាប់មកទៀតពុកម៉ែបងប្អូនដែលមានឆ្នាំកុលជូតឆ្លូវហាមយកូននៅកើតថ្ងៃខា ចាំឥឡូវដឹងហើយណាបងប្អូនអញ្ចឹងក៏គេធ្លាប់តឹងថាល្អមួយខាឡោះវាផ្សំគុំគ្នាទោះតែវានៅវានៅចិត្តគ្នាអីយ៉ាងចឹងណាប៉ុន្តែ គេអត់ឲ្យយកកូនទៅកើតថ្ងៃហ្នឹងទេចាអញ្ចឹងនេះគឺខ្ញុំនិយាយនេះគឺស័ព្ទទាំង2នេះអត់ឲ្យកើតកូននៅចំថ្ងៃហ្នឹងម្ដងទៀតណាបងប្អូនដែលកើតឆ្នាំខាថោះរងហាំមានកូនឲ្យកើតចំថ្ងៃម្សិលមិញចាអញ្ចឹងបងប្អូនដែលកើតឆ្នាំម្សិលមិញមីមែហាំយកកូនឲ្យកើតនៅក្នុងថ្ងៃវកចាបន្តមកទៀតបងប្អូនដែលកើតថ្ងៃឆ្នាំវករកាចចកុំឲ្យកើតកូននៅក្នុងថ្ងៃថ្ងៃកល បន្តមកបងប្អូននឹងការឆ្នាំកលជូតឆ្លៅកុំអោយយោកូននឹងការចំថ្ងៃខាលចាអត់ណណាបងប្អូនហើយបើមិនជិកាតចំថ្ងៃទាំងអស់នោះដែរខ្ញុំរៀបរាប់នោះមួយលិតអីបានខ្ញុំរៀបរាប់អញ្ចឹងហ៎ចាបងប្អូនកាតកូនចំថ្ងៃទាំងអស់នោះបងកូនបងប្អូនអាចជាកំព្រាបងប្អូនទាំងអស់គ្នាកូនបងប្អូនទាំងអស់គ្នាអាចនៅលីវបងប្អូនទាំងអស់គ្នាអាចនៅឯកោអត់មានប្តីមួយជីវិតឬមួយកោកូននឹងកាតមកហើយបងប្អូនទាំងអស់គ្នាអាចស្លាប់ចោគាត់គាត់កំព្រាម្នាក់ឯងឬមួយកោពេលដែលបងប គ្នាណាមួយបងប្អូនអត់ស្លាប់ទេតែកូននឹងកើតមកគឺអត់មានអត់មានអ្នកណាគេអឺដោយអត់មានក្មេងទៀតកើតមកមានហ្នឹងថាកូនបងប្អូនគឺមានតែម្នាក់ឯងហ្នឹងឯងបងប្អូនថាឈប់យោយោតែម្នាក់ហ្នឹងឯងអាហ្នឹងវាអញ្ចឹងណាទី1ខ្ល้ายជាកូនកំប្រាទី2ជីវិតរស់ឯកាទី3គឺរស់នៅម្នាក់ឯងរហូតអត់មានប្រពន្ធអត់មានកូនសាអញ្ចឹងណាចាអញ្ចឹងនេះគឺបងប្អូនឃើញហើយថាឆ្នាំថោះរងចាហាមយកកូនកើតថ្ងៃ ថ្ងៃម្សិញបតបមកមមីមកម៉ែបងប្អូនដែលមានឆ្នាំម្សិញមមីម៉ែហាមយកកូននៃការចំថ្ងៃវកហើយបងប្អូនដែលមានឆ្នាំវករកការចហាមយកកូននៃការថ្ងៃកលចា៎ហើយបងប្អូនដែលការឆ្នាំកលជូតឆ្លៅហាមយកកូននៃការថ្ងៃ ថ្ងៃខាលចាហ្នឹងគឺបើសិនជាមានដូចខ្ញុំនិយាយហ្នឹងបងប្អូនទៅមើលតារាងប្រជិកបងប្អូនឬមួយក៏យ៉ាងណាហ្នឹងឃើញហើយថាកូននឹងអាចនៅលាវឬមួយកូននឹងអាចនៅកំព្រៀងអាចកាម្នាក់ឯងព្រោះកូននឹងកើតចុះមកថ្ងៃកំព្រៀងថ្ងៃឯកាថ្ងៃដូចថាទុកសោកនៅម្នាក់ឯងអញ្ចឹងណាមានសម្ពាធផ្លូវចិត្តនៅម្នាក់ឯងបើសិនជាពុកម៉ែគាត់រីស័យល្អអត់អីគាត់ត្រាំតឯកាគាត់ត្រាំជាកូនទល់គាត់ត្រាំជាអ្នកនៅលាវប៉ុន្តែបើសិនជាពុកម៉ែគាត់តារាងអត់ល្អទេ គាត់កើតមកឪពុកម្ដាយគាត់ស្លាប់ចោលគាត់ហ្មងថ្ងៃគាត់កើតកើតបានប្រហែលអញ្ចឹងទៅម៉ែគាត់ស្លាប់ចោលគាត់ឬមួយក៏គាត់ធំក្នុងពោះនឹងហើយត្រូវកើតថ្ងៃហ្នឹងគាត់ស្លាប់ទៅទាំងម៉ែទាំងកូននឹងក៏ថាបានដែរចាអាហ្នឹងគឺបែបហ្នឹងអញ្ចឹងណាបងប្អូនអាហ្នឹងរួចមួយវគ្គចាបន្តមកទៀតបងប្អូនដែលកើតឆ្នាំខាលខោរងនឹងដូចគ្នាហាមរៀបការនេះណាអញ្ចឹងហាមរៀបការនៅក្នុងថ្ងៃឆ្លូវ ចា៎ខខថថរងហាមរៀបការនៅក្នុងថ្ងៃឆ្លូវបន្ទាប់មកបងប្អូននៃកើតឆ្នាំមសាញ់មីមែហាមរៀបការនៅក្នុងថ្ងៃរោងចា៎បងប្អូននៃកើតឆ្នាំវករកាចហាមរៀបការនៅក្នុងថ្ងៃមែចា៎កកចា៎បងប្អូននៃកើតឆ្នាំកុលជូតឆ្លូវហាមរៀបការនៅក្នុងថ្ងៃចបើសិនជាបងប្អូនបានរៀបការនៅក្នុងថ្ងៃដែលខ្ញុំរៀបរាប់ហ្នឹងអញ្ចឹងបងប្អូននឹងខ្ល้ายជា ពស់ម៉ាយឬមួយកោមេម៉ាយអស់មួយជីវិតឬមួយកោយើងកាមម្ដងហើយលែងលែងហើយការការហើយលែងអញ្ចឹងអត់មានសក្តីសុខនៅក្នុងគ្រួសារទេគ្រួសារអត់មានសុភមង្គលមាននរណាយើងជាអ្នកណំរឿងដាច់ក្ហាឲ្យអ្នកនៅក្នុងគ្រួសារចាអញ្ចឹងមកឆ្លូវរងម៉មែនឹងចបងប្អូនឃើញសិតតែ ការធៀតធុំធុំឃ្លាំងធុំធុំហ៎ចាអញ្ចឹងសារឡើងវិញណាបងប្អូននៃកើតឆ្នាំខាលថោះរងហាមរៀបការខ្លួនឯងខ្លួនឯងនឹងហាមរៀបការនៅក្នុងថ្ងៃថ្ងៃឆ្លៅអីសោះចានេះមើលទៅតាមឆ្នាំឯណាតាមតិចទៀតខ្ញុំនឹងរៀបរាប់ប្រាប់ចាអញ្ចឹងបងប្អូននៃកើតឆ្នាំមិនសាញ់មមីមែហាមរៀបការនៅក្នុងថ្ងៃរងបងប្អូនដែលកើតឆ្នាំវករកាចចហាមរៀបការនៅក្នុងថ្ងៃមមីចាអាកម្មវិធីអពីពិពីរបស់យើងនេះណា ចាញ់ចាំបងប្អូនឯកឆ្នាំកលជូតឆ្លៅចាំហាមរៀបការនៅក្នុងថ្ងៃចចាំអាថ្ងៃចាប់ដើមយើងអាថ្ងៃចូលរោងចាំនេះគឺគេករណីតែឆ្នាំទេចាំណាករណីតែឆ្នាំទេឆ្នាំទាំង12ហ្នឹងយើងគួរតែយកកូនគុំឲ្យតាស់ចំថ្ងៃណាខ្លះហើយបន្ទាប់មកគុំឲ្យរៀបការកូននៅក្នុងថ្ងៃណាខ្លះ Diamond ល្អឬមិនក៏យើងខ្លួនឯងបងប្អូនដែលអត់មានគូសកហ្នឹងដូចខ្ញុំឯងចឹងណាអញ្ចឹងខ្ញុំមើលឬគឺខ្ញុំនឹងដល់ឲ្យថាខ្ញុំហាមរៀបការនៅក្នុងថ្ងៃណា ឆ្នាំខ្ញុំអញ្ចឹងណាហើយខ្ញុំហាមយកកូនឲ្យកើតនឹងចំថ្ងៃណាចាអញ្ចឹងគឺពេលវេលាមួយនេះមកដល់គឺខ្ញុំសប្បាយចិត្តមែនតើអញ្ចឹងខ្ញុំដាស់ស្រោបនឹងវាសនាដោយសារខ្ញុំអត់ទាស់មានគូសាសអញ្ចឹងខ្ញុំអាចកែប្រែចរន្តទោះតែខ្ញុំឧទ្ធោសខ្ញុំមានគូសាសដាស់ប្រើគ្នាខ្ញុំអាចរៀបទីតាំងកន្លែងគេងរបស់ខ្ញុំរស់ផ្ទះដែលត្រូវអញ្ចឹងទៅឬមកកើតកូនឲ្យត្រូវដែលល្អភាសាជាមួយខ្ញុំអីអញ្ចឹងណាអញ្ចឹងបងប្អូនដឹងហើយថាហេតុអីបានជាយើងមានម៉ែហេតុអីបានជាគេនោះពស់ម៉ែហេតុអីបានជានោះម្នាក់នោះ របស់ការហៅការទៀតការហៅទៀតថ្ងៃនេះមកដឹងចម្លើយហើយនេះគឺជេមីរៀនដែលថ្មៃបំផត់សម្រាប់ខ្ញុំខ្ញុំមកដោះស្រាយទេចា៎ហើយមិនមែនថាអត់ដោះស្រាយនឹងចង់លាក់ទុកសម្រាប់អីធ្វើជាអាជីវកម្មអីទេ ខំតែថាខ្ញុំគឺវាអត់មានពេងនិយាយចឹងណាក្នុងមួយឆ្នាំមុនគឺលវលរហូតហើយរៀនធម្មតារៀនយើងយើងត្រូវស្វែងយល់ពីចំណេះដឹងណឹងយើងអត់បានមកចែករំលែកអីធំដុំទេឥឡូវខ្ញុំចែកបានពីមេរៀននេះគឺថ្មីស្លាងទាំងអស់គឺចែកយន្តជូនពុកម៉ែបងប្អូនទាំងអស់គ្នាទុកសិក្សាស្ងគុនហើយនេះក៏ជាសារមួយចែករំលែកទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែរថាវិពិសេសប៉ុណ្ណាចឹងបងប្អូនអាច ໂດຍថាຮួចພົດປີໂດຍថាประดาษาចោះທ່ານຈັ່ງນະປີประดาษาបងប្អូនលេងមានអ្នកនៅល িউ បងប្អូនលេងមានពេលដែលខ្លួនឯងកាត់កូនមកស្លាប់ឬមួយក៏កាត់កូនមកឲ្យកូននៅនៅឯកាម្នាក់ឯងឬមួយក៏បងប្អូនលេងលេងពោះម៉ាយលេងមីម៉ាយហីចឹងតែវាជាកសិផបន誒បងប្អូនចឹងខ្ញុំចែករំលែកជូនបងប្អូនទាំងអស់គ្នាគឺក៏ជាការចែករំលែកកសិផបនទៅដល់ខ្លួនឯងផងដែរដែលបានរះបងពេលវេលានិង ចាកំឡងហើយនឹងថ្នាក់វិការសម្រាប់ទៅរៀនឬមួយក៏មកចែកដំលែកជូនប្រមុខបងប្អូនទាំងអស់គ្នានថាទុកសោបរបស់គេវាធ្លាក់លឺយើងអញ្ចឹងណាអញ្ចឹងបងប្អូននៃការឆ្នាំខាខោះរោងកុំកើតកោនៅក្នុងនៅក្នុងថ្ងៃម្សិលមិញចាឬមួយក៏ បងប្អូនអ្នកឆ្នាំមសាញ់មីមែហាមកាត់កោនៅក្នុងថ្ងៃវកហើយវករកាចរហាមកាត់កោនៅក្នុងថ្ងៃកុលកុលជូតឆ្លូវហាមកាត់កោនៅក្នុងថ្ងៃខាលហើយមួយទៀតបងប្អូនអ្នកកើតឆ្នាំខាលថោះរងកុំរៀបកាសខ្លួនឯងនៅក្នុងថ្ងៃឆ្លូវហើយមសាញ់មីមែកុំរៀបកាសខ្លួនឯងនៅក្នុងថ្ងៃរងវករកាចរក៏កុំរៀបកាសខ្លួនឯងនៅក្នុងថ្ងៃមែ អើក ॉल ជូតឆ្លៅមកគំរៀបការខ្លួនឯងនៅក្នុងថ្ងៃថ្ងៃចតតែធ្វើឲ្យខ្លួនឯងនឹងពោះម៉ាយឬមួយក៏មេម៉ាយឬមួយក៏អើរៀបការច្រើនលើកច្រើនសារអញ្ចឹងបងប្អូនដែលខ្លួនឯងមេម៉ាយនឹងយើងទៅមើលទៅចាយើងទៅមើលទៅឬមួយក៏យើងខ្លួនឯងនឹងអាចទៅកើតចំថ្ងៃចតថ្ងៃម៉មែថ្ងៃរោងថ្ងៃឆ្លៅបានជាយើងបែកបាក់សាមគ្គីប្រដេប្រពន្ធទាំងអស់អាការរៀបការនឹងមកចំណារៀបការចំថ្ងៃណានឹងមកចំណាតែថ្ងៃដែលយើងកើតមកចំថ្ងៃណា ចាសអតែយើងមានបញ្ហាដូចថាបែកបាក់សាមគ្គីអីអ៊ីចឹងគូសកអីអ៊ីចឹងណាវានិយាយទៅវាពិភាកច្រើនទៀតអានេះគឺខ្ញុំមកចែករំលែកប្របប៉ុណ្្នឹងទេកុំអោយថាច្រើនពេកចង់ពុកម៉ែបងប្អូនពិបាកស្ដាប់ហើយខ្ជិលយល់ទៀតចាអញ្ចឹងគឺខ្ញុំសូមប្របប៉ុណ្្នឹងទេអញ្ចឹងបងប្អូនទាំងអស់គ្នាលែងពូម៉ែលែងមេម៉ាយហើយ ក្រៅពីស្ដាប់វីដេអូនេះហើយក៏លេងកံព្រាដែរលេងកាតកូនមកមានកូនតាម្នាក់ឯងចឹងម្នាក់ម្នាក់អាចតែមានកូន2កូន3ឲ្យហើយអឺក៏អត់ឆ្លាប់ចោលកូនអីទៀតដែរចាហើយក៏កូននឹងអត់មានដូចថានៅលីវអីទៀតដែរចាអញ្ចឹងហ្នឹងណាកូនអាចមាននៅលីវតិចទេកើតមកដងតែមានគ្រោះសាហើយក៏ខ្ញុំចែករំលែកនេះទៅផងដែរក៏សូមឲ្យកុសលផលបុណ្យនៅក្នុងការចែករំលែកនឹងជួយទ្រត្រងខ្ញុំឲ្យជួបតែសុភមង្គលមានសុខភាពល្អនិងសម្ណាងល្អហើយក៏ជូនបុណ្យកុសលមួយចំនួនឲ្យ នៅរហូតដល់ប៉ាននេះនេះជួនទៅដល់ពុកមាយបងប្អូនទាំងអស់គ្នាដែលតាម follow page follow youtube របស់ខ្ញុំក៏មិនពាកល្អល្អហើយបងប្អូនដែរមកមើលរិះស័យជាមួយខ្ញុំឯណោះសូមជួនកសិបផបងទាំងអស់នោះទៅដល់ពួកគាត់ចាទៅដល់ម្ចាស់កម្មពាពួកគាត់ផងដែរជួយទ្រោះទ្រង់កម្ចាស់កម្មពាពួកគាត់ចាកុំអោយកកម្មយកពីយកកសលជំនួសវិញចាដឹងដល់ណាឮដល់ណាស្ដាប់ឮដល់ណាគឺខ្ញុំអតីកសលផបងនោះជួនទៅដល់នងចាសូមខន្តេភ័យទោរួមកំហុសកុចកងដែលចេត អញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំនឹងរកវិធីបង្រៀនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យដឹងពីអ្វីល្អល្អ simple ៗទៀតចាអរគុណជម្រាបលា